Let's go! ខ្ញុំអរគុណអ្នកនរគ្នាសម្រាប់ការចូលរួមទស្សនាតាំងពីដើមរហូតដល់ចប់នៃវីដេអូដំណើរកំសាន្តរបស់ Family អញ្ចឹងខ្ញុំកំដៅអ្នកនរគ្នាចូលចិត្តវីដេអូនេះចុច Like ហើយ Subscribe ទៅ YouTube Channel Like Page ពេកពីឡប់ទៅទូបានវីដេអូថ្មីៗជាបន្តទៀតពីខ្ញុំពេកពីឡប់ See you soon in the next video. Okay, goodbye.